ផ្លូវឆ្ងាយជីវិតគឺជាដំណើរផ្លូវឆ្ងាយឯរូបកាយជាខ្ទមសំណាក់អ្នកសាងគុណធម៌ពិតល្អឥតអាចព្រោះថាគ្មានអ្នកណាសាងជួសបានសិលធម៌ពំដៅចោលអ្នកដំណើរគឺមនុស្សទេតើនិរិយចាកឋានរត់ចោលសិលធម៌ធ្លាប់ឲ្យសុខសានគប់ពីលនឹងស្មានថាបានផុតភ័យ បណ្ឌិតពំដែលស្វែងរកក្តីសុខលើកំណត់ទុកនៃអ្នកដតីតែងប្រាប់ផ្លូវល្អទៀនដកប្រពៃដល់ជន់គ្រប់វ័យឲ្យបានចាំចេះអ្នកដែលធ្វើទៀនពិតជាមានភ័ព្រប្រៀបដូចនាំទ្រព្យពីផ្ទះភ្លើងឆេះទូផ្ទះខ្ទេចអស់គង់មានចំណេះសល់ទ្រព្យពិសេសសម្រាប់ផ្លូវឆ្ងាយ ទុកចិត្តបណ្ឌិតបានលោកចៅវាយធំមានខ្ញុំបំរើបង្គាប់ប្រាប់ប្រើបំរើកិច្ចការតលតែចៅវាយជាខ្ញុំតណ្ហាកិលេសត្រួតត្រាទ្រង់តឹងស្ទើប្រេះចង់រត់ទៅណាក៏មិនសុខដែរគឺលុះត្រាតែរត់ពីកិលេសទោះមានឬក្រក៏កំប្រហែសត្បិតអីលោកនេះក្រោមអំណាចកម្ម